กองทัพภูมิบ้านบรรจุยนต์ห่อจำบางมองตุ่มเละกรอบใบยางสันทุบแต่เลือตีต่างโชว์เชิงระบบกองทัพกระชินนังกำลังกาปีประเจจนพิเดบยนต์ห่อจำบางระบบโยเทียภูมิบ้านถวยการตุ่มเละกรอบใบในตามตีภูมิเนี่ยแต่เมียนตีต่างสถัดในขนมสังกัดกาถาดำบอนสาการกาปีเหลืองยี่ทั้งไงจันมวยทั้งไงบรรทบปีกำลังกาปีประเจจนพิเดบบ้านบากาเวียชเหมาะเลยขบวนรถยนต์โยเทียระบบกองทัพภูมิได้กำปงถวยดำเนินในขนมดำบอนมนตรีปวดเมียนในกองกำลังกาปีประเจจนกาถาพิเดบบันยัยถากองทัพภูมิบ้านตุ่มเละกรอบใบหมอกเลยพุ่มจุ่มนุ่นปีขนมนู้เมียนโดยเจ็บภูมิมอนทยีนังมอนทลายกาปีทั้งไอจันบนต่อปียุติจนต่อสู้สิบลบ้านวีลุกตะเลิกบุญรถยนต์โยเทียมวยได้กำปงทวยดำนายฉลองกัดตามภูมิมอนทยีเลิกการท้าบามูกาปีทั้งไงติดกรอบใบมวยกรอบบ้านเลี้ยในขนมปะระเวนวัดพระพุทธศาสนามวยกันไหลได้เมียนตีตังสถิตในขนมภูมิมอนทลายก็ปันท้ายมันตอนเมียนสิกไดรีการนามวยดันเยี่ยมปีกรุธนะนังการบัดบ้องอายุชีวิตจนสิบลนลายตีกาปีทั้งไงติดกรมประดับอาวุธจนเจียดเพียติแต่เมียนมูลฐานในรถกระชินแต่กิสกอยชมัวถากองต้มไอกระดิกชินKIAบ้านโจร่วมจิมวยนังกองกำลังกาถาพิเดบนำไม่ประยุทธ์ต่อตั้งจิมวยนังกองต้มภูมิอย่างกระสถัดในขนมภูมิมอนทยีนูขนมเหตุการณ์ปะตังเกยขณีได้อาวุธในกองต้มกระชินร่วมจิมวยกำลังกาเปียประเจียจนกาถาพิเดบระเวียงกองทัพภูมิบรรดาเอาแต่เฮียนระบบสักจำนวนประมาณเนี้ยตรึกบานสลับบัดบองชีวิตนังจำนวนดอกใบเนี้ยเสียงเตี้ยบานร่งระบุทงนจำนายข้างกำลังยุติจนต่อสู้สิเวลวิงคือเมียมนุษย์จำนวนประมาณเนี้ยตรึกบานสลับนังเมียมันเนี้ยตรึกบานจับคล้วนในปุ่ยโยเทียขนมกำลังเป็นในการประยุทธ์คณีอย่างสวัสดิ์สวายอยู่นี่บโยงตามกองกำลังกาถาพิเดบยังบานบากาบัญประหารตะเลือปุ่ยโยเทียในไปแต่พวกเกยกำปงนอมคณีโจตะขนมรถยนต์จำนวนปีเกลืองวิลำบะครั้งนะแต่ยังเมียนแต่กำเพลิงจ่านังกำเพลิงไก่ชนายตะปนอใบประมันตะเลือปุ่ยเกยยังบานสนาส่งไอกองทัพKIAมักช่วยจีบันตอนบนต่อไปยังบานประยุทธ์คณีจมวยนังโยเทียภูมิอ้อระยะเปสายสปรามนาทีกรอนแต่ตัวบานกาส้มจำนวนปีสำนักกองกำลังกาเปียประเชียจนกาถาพิเดบเปลี่ยนกองอนุสนาโต้ขนมสรบหมอกปีกองปูโต้เลยพรำใบระบบกองทัพไอกริกชินKIAบานหมอกช่วยปูยืนหนึ่งรงกรุคลั่งประเสริฐบักเมียนจำนวนปีกองปูโต้เลยพรำใบนิเตมนตรีปวดเมียมันยัยถากองกำลังกาเปียประเชียจนกาถาพิเดบบานดับนาการโดยไอกริกให้มันตอนตัวบานอาวุธนามวยปีรัฐาภิบาลรูปรวมจิบได้เชียรัฐาภิบาลสระมาได้บังการล่างดำใบประกุประเชียชิมวยหนึ่งระบบโยเทียนุกองทัพไอกริกชินKIAกำปงแต่ถวยกายางสักกรรมในขนมตะบอนสวิกูนังมันยินขนมรถกระชินนังตีประจุมจนมาบินได้มีตีตั้งสถัดในเพียขางเชื่อในรถสารมนตรีระบบกองกำลังพิเดบันเยธากองกำลังกาเปียประเจียจนกาถาพิเดบานบากาเบียประหารตะลึกกองตบระบบนี้ปีปลุกกำลังโยเทียตึงนี้บานตะดอลตะบอนนู้ให้กำปงถวยการประยุทธ์เคลียจมูกปูเกกาถาพิเดบคือดาปงรีกองตบระบบคลื่นมันแถมติดในตามภูมิเนียนังในตามบันไดเพลกาถาบามูนี่ใบยงตามเนปดอปรเมียนโยเทียระบบกองกำลังนี้บานปรับตะการยุวชนขนมสรกได้เมียนชมูบานตะตัวการบันโดบรรดาภายโยเทียปีสำนักกองทัพKIAเมียนปอปลิตรูปินโยเทียจิจางกันไหลในตามดองเพลมันตรมตะปนนเนยโยปรเมียนก่อกำปงแต่ตามด้านสกรรมพิบระบบยื่นพันได้กองปูโต้เลยปรำใบระบบกองทัพไอกริกชินKIAบานโจร่วมขนมการประยุทธ์เคลียอย่างคลั่งคลาชิมวยนังกองทัพภูมิแต่เมียนตีตั้งสถิตในขนมตีกรงบามูอริยะเปปีไข่กันล้อมบักไห่ให้กองทัพจุนตาระบบสักภูมิบานในกำปงแต่เพียเยี่ยมเวดันดามกันกับมูลฐานกองทัพอาลบมสถิตในจุดปรมด้านจบนังประเทศจีนในขนมตีกรงบามูจับตั้งปีกรมประดับอาวุธจนเจียบเพียติดKIAบานกันกับหรือตีตั้งโชว์เชิงนู้ก้าไปจองไข่มินิรุ่ยเมายืดเรื่อยกองทัพภูมิแต่งแต่เป็นจุดยนต์ฮอชบังนังอุทธรเพกจะหมอกถวยกาวิประหารตามเพลอากะดำไปประชันนังกองทัพKIAก็ปะไตจีรื่อพวกเกก็แต่งแต่ตัวบานกรุธนายันทงนงูปีสำนักกองทัพกับชินวิญผ่องได้กรมประดับอาวุธKIAบานบากาวิประหารตะเลือตีเป็นเชียกาโยเทียนังปอกผลิตจีรังกันไหลได้มีตีตั้งสถิตในขนมตีประจมจนนหมอกนังสวิกูได้เชียวิเทียนการมุ่นดำไปเรียแรงก็มาเอากองทัพภูมิบากาวิลุกมาเลยพวกเกมอนกบุญในเวียดดักเบียงหาแต่เอาระบบศึกได้กำปงทวยดำนาปีสังกัดกาถาแต่การตีกรงบามูในตามดองตุนเลียยี่ยาวดีก็ตระบามวิประหารโดยกองทัพKIAพันได้การปิดไงตีดับมุ้ยนั่งมาภัยมุ้ยอุสเพียกลอนเตอ
ដោយឡែកសមាគមអឺរ៉ុបថ្កោលទោសយោធាភូមាដែលមានផែនការរំលាយបកលោកស្រីអង្សានសាជីក្រោយពីទទួលបានដំណឹងថារបបភូមាមានផែនការរំលាយគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យដឹកនាំដោយលោកស្រីស៊ូជីសហភាពអឺរ៉ុបជាកម្លាំងប្រជាធិបតេយ្យដ៏ធំនៅអឺរ៉ុបប្រកាសថ្កោលទោសពួកយោធាដែលគំរាមថានឹងមានវិធានការធ្ងន់ធ្ងរប្រឆាំងនឹងរបបមួយនេះគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យហៅកាត់ថា NLD នៃប្រទេសភូមាបានឈ្នះឆ្នោតភ្លុកទឹកភ្លុកដីជាលើកទី2នៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ដែលអ្នកអង្កេតការបោះឆ្នោតជាតិនិងអន្តរជាតិហៅថាជាអច្ឆរិយៈនៃប្រទេសដងទន្លេមេគង្គនៃតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែពួកយោធាបានប្លន់អំណាចតាមរយៈរដ្ឋប្រហារថ្ងៃទី1កុម្ភៈឆ្នាំ2021ដោយរំលាយឆន្ទៈប្រជាជនភូមារាប់លាននាក់ពីទីក្រុងព្រុយសែលប្រទេសបែលហ្សិកការិយាល័យអ្នកនាំពាក្យសម្រាប់គណៈកម្មាធិការសហភាពអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសពួកយោធាភូមាដោយប្រឆាំងដាច់ខាតការប៉ុនប៉ងរំលាយបកនយោបាយនៃបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនៅភូមាអ្នកនាំពាក្យគណៈកម្មាធិការប្រតិបត្តិការនៃសហភាពអឺរ៉ុបបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រសិនបើគណៈកម្មាធិការបោះឆ្នោតនៃប្រទេសភូមាដែលពួកយោធាលើកបន្ទប់ដំណើរការផែនការរំលាយបកនេះគឺវានឹងបង្ហាញម្ដងទៀតនៅទង្វើរបស់ពួកយោធាដោយមិនគោរពឆន្ទៈរបស់ប្រជាជនភូមាកាលពីថ្ងៃសុក្រសប្តាហ៍មុនប្រព័ន្ធផ្សព្វផ្សាយមួយបានដកស្រង់សម្ដីប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតសហភាពភូមាដែលត្រូវបានតែងតាំងដោយរបបយោធាគឺលោក Tensor បាននិយាយថាស្ថាប័នរបស់លោកនឹងត្រូវរំលាយគណៈបក NLD ក្នុងបទចោទការលួចបន្លំសិលឹកឆ្នោតនៅក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាកងទ័ពភូមាក្រោមការគ្រប់គ្រងរបស់លោកឧត្តមសេនីយ៍មាននឹងលៀងបានដណ្ដើមអំណាចកាលពីថ្ងៃទី1ខែកុម្ភៈដោយបានផ្ដួលរំលំនិងឃុំខ្លួនមេដឹកនាំស៊ីវិលដែលបានជាប់ឆ្នោតគឺលោកស្រីស៊ូជីដែលជាស្ត្រីម្នាក់ដែលបានដឹកនាំការតស៊ូអហិង្សាប្រឆាំងនឹងរបបផ្ដាច់ការនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនៃរបបសឹកចាប់តាំងពីឆ្នាំ1962ដល់ឆ្នាំ2015ពួកយោធាបានធ្វើរដ្ឋប្រហារដោយចោទប្រកាន់គណៈបក NLD ថាបានទទួលជ័យជំនះភ្លុកទឹកភ្លុកដីតាមរយៈការបោះឆ្នោតមិនត្រឹមត្រូវហើយគណៈកម្មាធិការរៀបចំការបោះឆ្នោតនៅពេលនោះបានបដិសេធបណ្ដឹងរបស់ខ្លួនទើបនាំឲ្យមានព្រឹត្តិការណ៍ឡើងកាន់អំណាចរបស់ពួកយោធាប៉ុន្តែគណៈបក NLD អះអាងថាខ្លួនឈ្នះដោយយុត្តិធម៌តាមទីភ្នាក់ងារសារព័ត៌មាន Reuters សហភាពអឺរ៉ុបបានបន្តគាំទ្រជំហររបស់គណៈបក NLD ដែលបញ្ជាក់ពីជ័យជំនះរបស់គណៈបកនេះហើយសហភាពអឺរ៉ុបប្រកាន់ជំហរបែបនេះព្រោះតែពុំមានអ្នកសង្កេតការឯករាជ្យណាមួយលើកឡើងថាការបោះឆ្នោតមានការបន្លំសិលឹកឆ្នោតនោះទេក្នុងន័យនេះសមាគមអឺរ៉ុបនឹងបន្តប្រឆាំងរាល់ការប៉ុនប៉ងធ្វើឲ្យខូចឆន្ទៈរបស់ប្រជាជនភូមាដែលសម្ដៅផ្លាស់ប្ដូរលទ្ធផលនៃការបោះឆ្នោតទៅរកការបោះឆ្នោតឡើងវិញក្រោមរបបយោធាដែលមិនអាចគ្រប់គ្រងបានឡើយជាមួយគ្នានេះការប៉ុនប៉ងរំលាយគណៈបក NLD គឺមិនគួរកើតមានឡើយគេពុំទាន់ដឹងថាពួកយោធាភូមានឹងដកថយវិញនៅផែនការរំលាយបកមួយដែលខ្លាំងជាងបកខ្លួននោះទេប៉ុន្តែសម្រាប់លោកស្រីស៊ូជីដែលបានដឹងថាគណៈបក NLD កំពុងប្រឈមនឹងការរំលាយលោកស្រីក៏បានអំពាវនាវទៅកាន់ជនរួមជាតិភូមាឲ្យប្រកាន់ឲ្យមានស្មារតីរួបរวมគ្នាជុំវិញបករបស់លោកស្រីឲ្យក្លាយជាកម្លាំងតែមួយក្នុងការទប់ទល់ផែនការណាមួយរំលាយគណៈបក NLD នៅមុនសវនាការចាប់ផ្ដើមការពិសាផ្ដាំមុនអ្នកទស្សនយោបាយជាច្រើនចំនួនមកនេះបានបន្តដោយសង្ឃឹមថាសមាគមអន្តរជាតិនឹងមិនអោបដៃឈោមើលគណៈបក NLD ត្រូវបានរំលាយនោះទេសារដ៏មុតស្រួចនេះបានកំពុងអង្រួនបេះដូងប្រជាជនភូមាឲ្យបន្តងើបឡើងប្រឆាំងនឹងពួកយោធានៅថ្ងៃនេះគឺជាខួប4ខែនៃការធ្វើរដ្ឋប្រហារសេចក្តីរាយការណ៍ពីប្រទេសភូមាបានឲ្យដឹងថាប្រជាជនភូមាទាំងប្រុសទាំងស្រីបានដើរក្បួនបាតកម្មតាមដងផ្លូវនានានៅទីក្រុងធំៗទោះជាពួកយោធានៅតែបន្តបាញ់បង្ក្រាបក៏ដោយបាតកោនៅតែទាមទារឲ្យសមាគមអន្តរជាតិឆាប់បញ្ចប់របបនេះជាបន្ទាន់នៅក្នុងប្រទេសអ៊ីស្រាអែលក្រសួងការពារជាតិបានប្រកាសក្នុងថ្ងៃអង្គារទី1មិថុនាថាការនាំអាវុធចេញក្នុងឆ្នាំ2020គិតជាទឹកប្រាក់មានជាង$8,300 លានអាស៊ីនិងប៉ាស៊ីហ្វិកជាតំបន់ដែលអ៊ីស្រាអែលបានលក់អាវុធឲ្យច្រើនជាងគេតាមវិទ្យាស្ថានស្រាវជ្រាវអន្តរជាតិស្តីពីសន្តិភាពនៅក្នុងទីក្រុងស្តុកហុលប្រទេសស៊ុយអែតអ៊ីស្រាអែលស្ថិតលំដាប់ទី4ជាប្រទេសដែលបាននាំអាវុធចេញច្រើនជាងគេលើលោកក្នុងឆ្នាំ2020កន្លងទៅសូមស្ដាប់គូចគុនធីរ៉ាឆ្នាំ2020ជាឆ្នាំទី2ដែលអ៊ីស្រាអែលបំបែកកំណត់ត្រាជាប្រវត្តិសាស្ត្រក្នុងការនាំអាវុធចេញដោយទទួលបានប្រាក់ជាង$8,300 លានបើធៀបនឹងឆ្នាំ2019គឺមានការកើនឡើងចំនួន 15% ឬស្មើនឹង$1,000 លានតែនៅចាញ់ឆ្នាំ2017ដែលមានដល់ទៅ$9,300 លាន
ជាមួយនឹងការបំបែកកំណត់ត្រាថ្មីពេលនេះអ៊ីស្រាអែលត្រូវបានវិទ្យាស្ថានស្រាវជ្រាវអន្តរជាតិស្ដីពីសន្តិភាពក្រុងស្តុកខុលហៅកាត់ស៊ីព្រីចាត់ចំណាត់ថ្នាក់ទី8ជាប្រទេសដែលបាននាំអាវុធចេញច្រើនជាងគេក្នុងលោកនៅឆ្នាំ2020តាមស៊ីព្រីអតិថិជនសំខាន់ដែលបានទិញអាវុធអ៊ីស្រាអែលច្រើនជាងគេគឺឥណ្ឌាកាណាដាវៀតណាមនិងអាស៊ែបៃហ្សង់នៅក្នុងចំនួនជាមួយអាមេនីកាលពីឆ្នាំ2020ក្រសួងការពារជាតិអ៊ីស្រាអែលបានបញ្ជាក់ថាគ្រឿងសព្វាវុធពេញនិយមដែលលក់បានច្រើនជាងគេក្នុងឆ្នាំ2020មានប្រព័ន្ធរ៉ាដានិងរ៉ាដាសម្រាប់ចាប់សញ្ញានៅពេលបាញ់គ្រាប់មីស៊ីលអាវុធនិងគ្រាប់ផ្ទុះឬមួយក៏ដ្រូនកំណើតនៃការនាំអាវុធចេញក្នុងសម័យ COVID-19 ជាជោគជ័យមួយដ៏ធំនេះជាការយល់ឃើញរបស់ឧត្តមសេនីយ៍យ៉ាអៀគូឡាស់មជ្ឈមបូព៌ាអាស៊ីនិងប៉ាស៊ីហ្វិកតំណាងឲ្យ 44% នៃការនាំអាវុធអ៊ីស្រាអែលសរុបក្នុងឆ្នាំ2020បន្ទាប់មក 30% នាំទៅកាន់អឺរ៉ុប 20% នាំទៅកាន់អាមេរិកខាងជើង 4% នាំទៅកាន់អាហ្វ្រិកនិង 2% នាំទៅកាន់អាមេរិកខាងត្បូងក្នុងនាមជាប្រទេសដែលបានលក់អាវុធឲ្យអាស៊ែបៃហ្សង់ច្រើនជាងគេអ៊ីស្រាអែលមានជាប់ពាក់ព័ន្ធដោយប្រយោលនៅក្នុងចំនួនប្រដាប់អាវុធរវាងអាស៊ែបៃហ្សង់និងអាមេនីក្នុងឆ្នាំ2020កន្លងទៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះអ៊ីស្រាអែលបានក្លាយជាអ្នកផ្គត់ផ្គង់អាវុធទី1ឲ្យអាស៊ែបៃហ្សង់ដោយលក់បានលុយជាង$740 លាននេះបើតាមវិទ្យាសាស្ត្រស្រាវជ្រាវអន្តរជាតិស្ដីពីសន្តិភាពក្រុងស្តុកខុលហេតុអ្វីបានជាសហគមន៍អន្តរជាតិប្រញាប់ជួយបញ្ចប់សង្គ្រាមប៉ាឡេស្ទីនអ៊ីស្រាអែលហើយទុកឲ្យវិបត្តិនៅភូមាអស់បន្លាយនៅឆ្នាំ2014សង្គ្រាមរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនផ្ទុះឡើងដោយសម្លាប់ប្រជាជនប៉ាឡេស្ទីនជាង 2000 នាក់និងអ៊ីស្រាអែល71នាក់ហើយត្រូវបានកត់ត្រាថាជាសង្គ្រាមដែលសម្លាប់មនុស្សច្រើនបំផុតរវាងជាតិសាសន៍ទាំងពីរក្នុងសតវត្សរ៍ថ្មីដើមចមនៃសង្គ្រាមនោះកើតឡើងបន្ទាប់ពីហាម៉ាស់ប៉ាឡេស្ទីនបានចាប់និងសម្លាប់យុវជនជនជាតិអ៊ីស្រាអែល3នាក់ក្រោយមកអ៊ីស្រាអែលបានបើកប្រតិបត្តិការយោធាដើម្បីស្វែងរកក្មេងជំទង់ទាំងនោះដោយចាប់ខ្លួនសមាជិកហាម៉ាស់រាប់រយនាក់ក្រុមសកម្មប្រយុទ្ធហាម៉ាស់នៅតំបន់ហ្គាហ្សាឆ្លើយតបនឹងការវាយប្រហារដែលបាញ់គ្រាប់រ៉ុកែតដែលធ្វើឲ្យស្ថានភាពកាន់តែតានតឹងរហូតដល់សង្គ្រាមបង្ហូរឈាមជនស៊ីវិលស្លាប់រាប់ពាន់នាក់គិតមកដល់ពេលនេះគឺសង្គ្រាមបានបិទបញ្ចប់7ឆ្នាំហើយប៉ុន្តែភាពតានតឹងនឹងចរចារកដំណោះស្រាយសន្តិភាពជាដុំកំភួនគឺមិនទាន់ចេញជារូបរាងនៅឡើយទេរហូតដល់មានសង្គ្រាមក្របផ្លោងដែលផ្ទុះឡើងកាលពីសប្តាហ៍មុនហើយគិតត្រឹមថ្ងៃទី22ឧសភាឆ្នាំ2021គឺចំនួនអ្នកស្លាប់នៅហ្គាហ្សាបានកើនឡើងរហូតដល់230នាក់អ៊ីស្រាអែលស្លាប់ជាង10នាក់ភាពតានតឹងនៃសង្គ្រាមចេះតែបន្តកើតឡើងខណៈដែលភាគីទាំងសងខាងទម្លាក់កំហុសនិងប្រមានគ្នាទៅវិញទៅមកជាជាងរកដំណោះស្រាយរួមប៉ុន្តែបានបិទបញ្ចប់នៅថ្ងៃទី22ឧសភាក្រុមសម្ពាធអន្តរជាតិអ៊ីស្រាអែលយកព្រមទទួលបទច្បាញ់គ្នាដោយការសម្របសម្រួលពីប្រទេសអេស៊ីបនិងបន្ទាប់ពីប្រធានាធិបតីអាមេរិកអន្តរាគមន៍តែមូលហេតុអ្វីបានជាសង្គ្រាមរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលឆាប់បិទបញ្ចប់ចុះហេតុអ្វីវិបត្តិហិង្សាដូចនៅភូមានៅតែពុំអាចបិទបញ្ចប់បានដើម្បីជ្រាបសូមស្ដាប់ការវិភាគរបស់លោកនួនវរិនដូចតទៅនៅពេលដែលអ៊ីស្រាអែលនិងប៉ាឡេស្ទីនបើកទ្វារសង្គ្រាមប្រយុទ្ធគ្នារយៈពេល11ថ្ងៃដែលទើបបានបញ្ចប់កាលពីមួយសប្តាហ៍មកនេះគឺវាមានទស្សនវិជ្ជាខុសគ្នាយ៉ាងឆ្ងាយយើងដឹងហើយថាអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺជាដែនដីខុសគ្នាដែនដីពីរនេះមានសព្វាវុធដូចគ្នាមានកម្លាំងយោធាដូចគ្នាប្រសិនបើស្ថានភាពសង្គ្រាមរវាងប្រទេសពីរនេះដែលកើតឡើងនៅតំបន់កាហ្សាស្ទ្រីបមកដល់ពេលនេះគឺវិនាសកម្មធ្ងន់ធ្ងរណាស់ចំពោះដែនដីកាហ្សាស្ទ្រីបនៃដែនដីប៉ាឡេស្ទីនអ៊ីស្រាអែលបាញ់កំទេចទៅលើអគារធំទៅលើមន្ទីរពេទ្យទៅលើអគាររបស់ជនស៊ីវិលគឺក្រាបដល់ដីតាមសេចក្តីរាយការណ៍រហូតដល់ជិត20 គីឡូម៉ែត្រការ៉េអគារដួលរលំខ្ទេចហើយបើវិនាសកម្មដូចនេះគឺវាអាក្រក់ធ្ងន់ធ្ងរណាស់ចំពោះមនុស្សជាតិប្រជាជនប៉ាឡេស្ទីនរងរបួសភ្លាមរាប់ពាន់អ្នកស្លាប់ជាច្រើនរយនាក់មានទាំងកុមារនិងស្ត្រីទៀតផងសហគមន៍អន្តរជាតិសម្លឹងឃើញសង្គ្រាមនៅប៉ាឡេស្ទីននិងអ៊ីស្រាអែលនេះគឺជាសង្គ្រាមអមនុស្សធម៌ធ្ងន់ធ្ងរបំផុតដែលចាំបាច់ត្រូវតែជួយឲ្យបញ្ចប់សង្គ្រាមជាបន្ទាន់ណាមួយទៀតការវិភាគគឺមួយមើលឃើញថាបើសង្គ្រាមអ៊ីស្រាអែលនិងប៉ាឡេស្ទីនអុកបន្លាយខ្លាំងវានឹងអាចធ្វើឲ្យពួកអារ៉ាប់នៅតំបន់មជ្ឈមបូព៌ាអាចប៉ះទង្គិចជាមួយនឹងអ៊ីស្រាអែលពេលនោះហើយដែលជាសង្គ្រាមមិនមែនសង្គ្រាមប៉ាឡេស្ទីនអ៊ីស្រាអែលទេគឺជាសង្គ្រាមក្នុងតំបន់អញ្ចឹងហើយបានជាមានការភ័យខ្លាចការរីករាលដាលសង្គ្រាមកាន់តែខ្លាំងអ៊ីស្រាអែលនឹងវាយគ្រប់ប្រទេសទាំងអស់ឲ្យតែប្រទេសណាប្រើប្រាស់អាវុធបាញ់ចេញពីប្រទេសនោះអញ្ចឹងជាផ្នែកមួយដែលសហរដ្ឋអាមេរិកដែលសហគមន៍អន្តរជាតិភ័យណាស់ភ័យនឹងរន្ធត់ដោយសារតែវាប៉ះពាល់ធ្ងន់ណាស់ដល់មនុ
មនុស្សជាតិវាបំផ្លាញធ្ងន់ណាស់ដល់ទ្រព្យសម្បត្តិរបស់មនុស្សជាតិដូចគ្នានេះសង្គ្រាមនៅប៉ាឡេស្ទីននិងអ៊ីស្រាអែលនេះវាជាសង្គ្រាមដែលកើតពីកម្លាំងសាសនាទៀតផងកើតពីចំណុចទោសនៃករណីសាសនាទៀតផងដូច្នេះហើយបានជាសហគមន៍អន្តរជាតិគិតថាបើមិនលុកដៃភ្លាមយើងដឹងថាគ្រាន់តែមួយសប្តាហ៍ប៉ុណ្ណោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកប្រជុំជា5លើកប៉ុន្តែនៅក្នុងការប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនោះទោះបីមិនបានលទ្ធផលបណ្ដោយប៉ុន្តែឃើញថាប្រទេសចិនខ្នះខ្នែងណាស់ជាមួយនឹងប្រទេសរុស្ស៊ីដើម្បីឲ្យបញ្ចប់សង្គ្រាមជាបន្ទាន់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនប្រធានាធិបតីប៉ាឡេស្ទីនម៉ាមូតអាបាសបានធ្វើដំណើរទៅកាន់អង្គការសហប្រជាជាតិដោយជួបជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីញ៉ូហ្គូតេរ៉េសហើយបាននិយាយថាឥឡូវនេះអ៊ីស្រាអែលសូម្បីតែទៅលើមន្ទីរពេទ្យក៏អ៊ីស្រាអែលមិនត្រាប្រណិតផងដូចនេះហើយបានជាសហគមន៍អន្តរជាតិតក់ស្លុតណាស់ដោយសារតែសូម្បីតែមន្ទីរពេទ្យក៏ត្រូវអ៊ីស្រាអែលបាញ់ទន្តិចផងដែរប៉ុន្តែអ្វីដែលអ៊ីស្រាអែលបាញ់ដោយសារតែពួកហាម៉ាស់ប៉ាឡេស្ទីនពួកសកម្មប្រយុទ្ធរបស់ប៉ាឡេស្ទីនពួកគាត់រត់ចូលទៅក្នុងមន្ទីរពេទ្យនោះទើបអ៊ីស្រាអែលបាច់តាមបាញ់កំទេចប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ការឈានដល់បទឈប់បាញ់គ្នាគឺដោយសារតែប៉ាឡេស្ទីនខ្លួនឯងបានសុខចិត្តទទួលយកបទឈប់បាញ់គ្នាដោយអំពាវនាវទៅឲ្យអ៊ីស្រាអែលទទួលយកឈប់បាញ់គ្នាទើបអ៊ីស្រាអែលទទួលយកយើងឃើញថាប្រធានាធិបតីប៉ាឡេស្ទីនជាអ្នកអំពាវនាវសូមឲ្យមានបទឈប់បាញ់គ្នាមុនតែយ៉ាងហោចណាស់សមិទ្ធផលនៃបទឈប់បាញ់គ្នានេះក៏កើតចេញពីប្រធានាធិបតីអាមេរិកโจ Biden ដែលបានពួកទូរស័ព្ទទៅកាន់ប្រធានាធិបតីនៃប្រទេសអេស៊ីបដោយស្នើឲ្យប្រទេសអេស៊ីបធ្វើអន្តរាគមន៍ជាបន្ទាន់ដើម្បីឲ្យមានបទឈប់បាញ់គ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនហើយក្រោយមកអ៊ីស្រាអែលក៏ទទួលយកដោយសារតែអ៊ីស្រាអែលគិតថាបើខ្លួនមិនទទួលយកគឺខ្លួនវាឯកោនៅលើឆាកអន្តរជាតិណាមួយទៀតអ៊ីស្រាអែលគិតថាអ៊ីរ៉ង់ដែលធ្លាប់តែនៅពីក្រោយពួកហាម៉ាស់អ៊ីរ៉ង់មិនបានបញ្ចេញអាវុធជាច្រើនទេដើម្បីជួយពួកហាម៉ាស់ហើយសូម្បីតែការដែលអ៊ីរ៉ង់មិនបានបាញ់ផ្ទាល់ចេញពីទឹកដីអ៊ីរ៉ង់មកអ៊ីស្រាអែលនេះក៏អ៊ីស្រាអែលគិតថាអ៊ីរ៉ង់យ៉ាងហោចណាស់អ៊ីរ៉ង់ខ្លាចញញើតមិនចូលពាក់ព័ន្ធនឹងសង្គ្រាមទោះបីជាអ៊ីរ៉ង់ចាត់ទុកថាបទឈប់បាញ់គ្នានោះពួកប៉ាឡេស្ទីនជាអ្នកឈ្នះក្នុងសង្គ្រាមនេះក៏ដោយតែសម្រាប់អ៊ីរ៉ង់ខ្លួនគេផ្ទាល់ត្រូវបានរាយការណ៍មកថាបានបញ្ជូនកាំជ្រួចរាប់រយដើមទៅឲ្យពួកហាម៉ាស់បាញ់ទៅលើអ៊ីស្រាអែលប៉ុន្តែកាំជ្រួចប្រមាណជា4000គ្រាប់នោះដែលកាំជ្រួចរបស់ពួកហាម៉ាស់នោះធ្លាក់ទៅលើអ៊ីស្រាអែលតិចតួចបំផុតដោយកាំជ្រួចរបស់អ៊ីស្រាអែលបាញ់ទម្លាក់មិនឲ្យផ្ទុះដល់ដីបានឡើយក្នុងនេះហើយដែលមើលឃើញថាប៉ាឡេស្ទីនសុខចិត្តសុំឲ្យមានបទឈប់បាញ់គ្នាជាមួយនឹងការធ្វើអន្តរាគមន៍ដោយប្រទេសចិនប្រទេសរុស្ស៊ីនិងប្រទេសនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប៉ុន្តែអ៊ីស្រាអែលខ្លួនគេផ្ទាល់ទទួលយកបទឈប់បាញ់គ្នានោះគឺអាចកើតចេញពីការដែលអ៊ីស្រាអែលទុកមុខទុកមាត់ឲ្យប្រទេសអេស៊ីបព្រោះប្រទេសអេស៊ីបជាអ្នកសម្រួលឲ្យមានបទឈប់បាញ់គ្នាហើយអេស៊ីបទើបតែមានទំនាក់ទំនងការទូតជាមួយនឹងអ៊ីស្រាអែលថ្មីនេះតែប៉ុណ្ណោះព្រោះប្រទេសពីរនេះពុំដែលមានទំនាក់ទំនងការទូតនឹងគ្នាទេចាប់តាំងពីឆ្នាំ1967មកនោះហើយណាមួយអ៊ីស្រាអែលនេះចង់លើកដង្កើងសហរដ្ឋអាមេរិកដែលតែងតែជំទាស់មិនឲ្យមានដំណោះស្រាយអ្វីទេនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអ៊ីស្រាអែលក៏សម្រេចទទួលយកបទឈប់បាញ់គ្នានេះតែម្ដងប៉ុន្តែយ៉ាងហោចណាស់អ្នកវិភាគមើលឃើញថាសង្គ្រាម11ថ្ងៃអ៊ីស្រាអែលប៉ាឡេស្ទីនគឺអ៊ីស្រាអែលឈ្នះក្នុងការប្រើប្រាស់អាវុធក្នុងការបញ្ចេញអាវុធទំនើបរបស់ខ្លួនដើម្បីបាញ់កំទេចកំជ្រួចរបស់ពួកហាម៉ាស់ប៉ាឡេស្ទីនអ៊ីស្រាអែលឈ្នះក្នុងការបង្ក្រាបអ្នកខ្លាំងនៅក្នុងតំបន់រីឯប៉ាឡេស្ទីនក៏គាត់ឈ្នះដែរគឺឈ្នះដោយសារតែពួកគាត់ចង់បានសង្គ្រាមសំណួរសួរថាតើហេតុអីបានជាសហគមន៍អន្តរជាតិទុកឲ្យភូមាមកដល់ពេលនេះដូចខ្ញុំបានបកស្រាយមកនេះថាអ៊ីស្រាអែលរឿងធំធេងណាស់ពិភពលោកខ្លាចតែកើតសង្គ្រាមលោកលើកទី3ចេញពីតំបន់នោះពិភពលោកខ្លាចតែកើតសង្គ្រាមតំបន់ចេញពីតំបន់នោះពិភពលោកខ្លាចតែការស្លាប់រង្គាលប្រជាជនប៉ាឡេស្ទីននិងវិនាសកម្មហេដ្ឋារចនាសម្ព័ន្ធទ្រព្យសម្បត្តិរបស់មនុស្សជាតិនេះវាមិនអាចកណនាបានទើបសហគមន៍អន្តរជាតិឆាប់បញ្ចប់សង្គ្រាមប៉ាឡេស្ទីននិងអ៊ីស្រាអែលរីឯបញ្ហាប្រទេសភូមាគឺមិនអាចថាសហគមន៍អន្តរជាតិដោះដៃឬក៏ទម្លាក់ជំហររបស់ខ្លួនបាននោះទេឆាប់នេះសហគមន៍អន្តរជាតិបើតាមសេចក្តីរាយការណ៍នឹងចូលពាក់ព័ន្ធយ៉ាងស៊ីជម្រៅតាមរយៈសមាគមអាស៊ានជាពិសេសសហរដ្ឋអាមេរិកបានកំពុងបញ្ជូនរដ្ឋមន្ត្រីរបស់ខ្លួនមកកាន់តំបន់អាស៊ានដើម្បីស្ទាបស្ទង់មើលនិងដើម្បីជំរុញឲ្យមានប្រជាធិបតេយ្យនៅក្នុងតំបន់នេះឲ្យមានប្រជាធិបតេយ្យច្បាស់លាស់ឡើងវិញហើយសហរដ្ឋអាមេរិកកំពុងតែសហការជាមួយនឹងប្រទេសដែលមានឥទ្ធិពលក្នុងតំបន់ដូចជាអូស្ត្រាលីជប៉ុនឥណ្ឌាជាដើម
ដើម្បីរុញរបបសឹកនៅភូមាឲ្យឆាប់ក្រឡាប់នៅពេលដ៏ឆាប់ខាងមុខ កូរ៉េខាងជើងហៅការលើកបំរាមរបស់អាមេរិកឲ្យកូរ៉េខាងត្បូងផលិតមីស៊ីលរយៈចម្ងាយឆ្ងាយបានវិញថាជាការប្រើប្រាស់ស្តង់ដារ2របស់អាមេរិកគួរឲ្យអាម៉ាស់ណាស់កូរ៉េខាងជើងបានហៅការឈានដល់ការបញ្ចប់កិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងផ្ដល់លក្ខណៈឲ្យមានការបង្កើតការអភិវឌ្ឍមីស៊ីប៉ាឡេស្ទិកដែលគេហៅថាជាមីស៊ីបាញ់រយៈចម្ងាយឆ្ងាយសម្រាប់ប្រទេសជិតខាងដែលជាសត្រូវរបស់កូរ៉េខាងជើងតែជាបងប្អូននឹងគ្នានេះថាជាសញ្ញានៃស្តង់ដារ2ដ៏គួរឲ្យអាម៉ាស់របស់សហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអាចារ្យសារកាតានៅថ្ងៃទី31ឧសភាប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានប្រកាសលុបចោលគោលការណ៍ណែនាំមីស៊ីរួមគ្នាដែលបានកំណត់ចម្ងាយមីស៊ីផ្លោងដែលអភិវឌ្ឍដោយកូរ៉េខាងត្បូងក្នុងរយៈចម្ងាយ800គីឡូម៉ែត្រដែលការលុបចោលគោលការណ៍នេះកើតឡើងបន្ទាប់ពីមានជំនួបកម្ពុជាលើកដំបូងជាមួយនឹងលោកប្រធានាធិបតីโจ Biden និងលោកប្រធានាធិបតីមុនជេអ៊ីននៅក្នុងខែឧសភានេះយោងតាមទីភ្នាក់ងារសារព័ត៌មានផ្លូវការរបស់កូរ៉េខាងជើង KCNA គឺលោកគីមម៉យុនឆូលដែលជាអ្នករិះគន់កិច្ចការអន្តរជាតិមិនសមចៃរបស់កូរ៉េខាងជើងបានចោទប្រកាន់សហរដ្ឋអាមេរិកពីការអនុវត្តស្តង់ដារទ្វេរបស់ខ្លួនដោយព្យាយាមហាមឃាត់ក្រុងព្យុងយ៉ាងមិនឲ្យផលិតអាវុធមីស៊ីផ្លោងក៏ប៉ុន្តែអនុញ្ញាតឲ្យកូរ៉េខាងត្បូងផលិតទៅវិញលោកគីមបានមានប្រសាសន៍ថាជំហានបញ្ចប់នេះគឺជាការបង្ហាញយ៉ាងច្បាស់ពីគោលនយោបាយអភិភាពរបស់សហរដ្ឋអាមេរិកចំពោះកូរ៉េខាងជើងហើយជារឿងដ៏គួរឲ្យអាម៉ាស់សម្រាប់សហរដ្ឋអាមេរិកនិងមិនគួរឲ្យគោរពនោះទេលោកគីមបញ្ជាក់ថាគោលដៅរបស់កូរ៉េខាងជើងគឺសហរដ្ឋអាមេរិកមិនមែនជាយោធារបស់កូរ៉េខាងត្បូងឡើយហើយយើងនឹងប្រឆាំងបន្តសហរដ្ឋអាមេរិកលើគោលការណ៍នៃការប្រើប្រាស់កម្លាំងតបកម្លាំងការលើកឡើងនេះជាការឆ្លើយតបលើកដំបូងរបស់កូរ៉េខាងជើងដែលជំនួបកម្ពុជាថ្ងៃទី21ឧសភារវាងមេដឹកនាំអាមេរិកនិងកូរ៉េខាងត្បូងក្រុងព្យុងយ៉ាងបានប្រកាសថាខ្លួននឹងមិនវិលត្រឡប់មករកកិច្ចពិភាក្សាដរាបណាសហរដ្ឋអាមេរិកបញ្ចប់អារិភាពតែទៅនឹងការអនុញ្ញាតឲ្យកូរ៉េខាងត្បូងបើកបង្កើតមីស៊ីប៉ាឡេស្ទិកដ៏ឥតកំណត់នេះគឺបានធ្វើឲ្យអ្នកវិភាគមួយចំនួនលើកឡើងក្រុមហេតុផលថាប៉ុណ្ណេះគ្រប់គ្រាន់សម្រាប់អាវុធរបស់កូរ៉េខាងត្បូងធ្វើការវាយប្រហារកូរ៉េខាងជើងហើយក៏នឹងបង្កើតការព្រួយបារម្ភអំពីការប្រណាំងប្រជែងអាវុធនៅក្នុងតំបន់អាស៊ីនេះគឺលោកឡៃអេរិកអ៊ីស្លេសាស្ត្រាចារ្យរងផ្នែកសិក្សាអន្តរជាតិនៃសាកលវិទ្យាល័យអ៊ីវ៉ានៃទីក្រុងសេអ៊ូលបានកត់សម្គាល់ដូចនេះតាមរយៈអ៊ីមែលថាការបញ្ចប់គោលការណ៍ណែនាំនៃក្រុងសេអ៊ូលចំពោះការកម្រិតសមត្ថភាពមីស៊ីរបស់ខ្លួនគឺជាប្រភពនៃការកកកិតឡើងវិញនៃការរកសន្តិភាពរបស់ក្រុងព្យុងយ៉ាងហើយវាផ្ទុយពីអ្វីដែលកូរ៉េខាងត្បូងធ្លាប់បង្ហាញឆន្ទៈនៅក្នុងការលុបចោលសមយុទ្ធការពីជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដោតលើការទូតសារជាថ្មីជាមួយនឹងកូរ៉េខាងជើងលោកមើលឃើញទៀតថាធ្វើដូចនេះជាការបើកឲ្យមានការប្តឹងផ្ដោតថាកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកលាក់កំបាំងបង្កអរិភាពត្បិតថាពេលនេះរដ្ឋបាលរបស់លោក Biden ក៏កំពុងតែបង្កើតវិធីសាស្ត្រថ្មីលើកូរ៉េខាងជើងដោយសារមានភាពជាប់គាំងជាយូរមកហើយអំពីគោលបំណងរំសាយកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងគួរឲ្យដឹងថានៅក្នុងកំឡុងពេលនៃកិច្ចប្រជុំកម្ពុជារបស់ខ្លួនគឺលោក Biden និងលោក Moon បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកពិនិត្យឡើងវិញនៅវិធីសាស្ត្រដែលបានក្រិតតាមຂ្នាតនិងជាក់ស្ដែងដែលបើកចំហនិងស្វែងរកការទូតជាមួយនឹងប្រទេសកូរ៉េខាងជើងតែភ្លាមៗមានសេចក្តីថ្លែងការណ៍របស់កូរ៉េខាងជើងបានរិះគន់ការត្រួតពិនិត្យរបស់រដ្ឋបាលលោក Biden ដល់ប្រយោលថាគោលនយោបាយថ្មីអាមេរិកគឺគ្រាន់តែជាល្បិចកលខណៈដែលលោក Biden មិនបានផ្ដល់ព័ត៌មានលម្អិតអំពីលទ្ធផលនៃការត្រួតពិនិត្យគោលនយោបាយរដ្ឋបាលរបស់លោកចំពោះប្រទេសកូរ៉េខាងជើងនៅឡើយនោះទេលោក Moon និងលោក Biden ក៏សន្យាពង្រឹងទំនាក់ទំនងទ្វេភាគីដែលបញ្ជាក់ជាថ្មីចំពោះជំហរការពារជាតិរួមគ្នារបស់ពួកគេក្រោមសន្ធិសញ្ញាការពារគ្នាទៅវិញទៅមករវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនឹងបន្តបដិញ្ញារក្សាបើកចំហ Indo-Pacific នៅឯសន្និសីទកាសែតកាលពីថ្ងៃទី21ឧសភាលោក Moon បានពិពណ៌នាថាគោលនយោបាយរបស់សហរដ្ឋអាមេរិកជាការក្រិតតាមຂ្នាតជាក់ស្ដែងបន្តិចម្ដងជាជំហាននិងមានភាពបត់បែនជាមួយនឹងការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងនៅឧបទ្វីបកូរ៉េហើយជាគោលបំណងចុងក្រោយរបស់សហរដ្ឋអាមេរិកផងដែរលោក Moon បានអះអាងថាការរំសាយអាវុធនុយក្លេអ៊ែរគឺជាបញ្ហានៃការរស់រានមានជីវិតរបស់កូរ៉េខាងត្បូងយោងតាមកិច្ចព្រមព្រៀងដើមឆ្នាំ1979សហរដ្ឋអាមេរិកព្រមទេបច្ចេកវិទ្យាមីស៊ីលដែលត្រូវបានកំណត់ឲ្យកូរ៉េខាងត្បូងដើម្បីជាថ្នូរនៅក្នុងការការពារក្រុងសេអ៊ូលនិងការបង្កើនកម្លាំងមីស៊ីផ្លោងរបស់ខ្លួននៅក្នុងរយៈចម្ងាយ850គីឡូម៉ែត្រនិងទម្ងន់500គីឡូក្រាមនៅពេលចុះហត្ថលេខានោះគឺទីក្រុង Washington មានអាវុធនុយក្លេអ៊ែរហើយត្រូវបានដាក់ពង្រាយនៅក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីជាទីបំរុងប្រយ័ត្នក្រុងព្យុងយ៉ាងដែលព្យាយាមនៅក្នុងការអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនបន្តិចម្ដងដែរម្ល៉េះហើយអាមេរិកក៏ដាក់កម្រិតលើកូរ៉េខាងត្បូងចំពោះប្រព័ន្ធមីស៊ីលឲ្យស្ថិតនៅក្រោមកម្រិតឃ្លាំមើលនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកគឺដើម្បីព្យាយាមទប់ស្កាត់ការរិះសាយអាវុធទាំងអស់គ្នាប៉ុន្តែក្រោយមកមានការជឿនលឿនមីស៊ីរបស់កូរ៉េខាងជើងកាន់តែខ្លាំងឡើងជាអាចជំរុញឲ្យកូរ៉េខាងត្បូងបង្កើនកម្មវិធីអវកាសរបស់ខ្លួនហើយបបួលអាមេរិកចរចា4លើកអំពីគោលការណ៍នៃការណែនាំនោះគឺលើកទី1ឆ្នាំ2001 2012 2017និង2020
ជាលទ្ធផលនៃការកែប្រែថ្មីៗនេះកូរ៉េខាងត្បូងមិនមានការរឹតបន្តឹងលើការអភិវឌ្ឍនិងការដាក់ពង្រាយបច្ចេកវិទ្យាមីស៊ីតទៅទៀតនោះទេហើយនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកជុនស៊ុយគុនបានផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមកាលពីថ្ងៃទី21ឧសភាថាការផ្លាស់ប្ដូរនេះគឺជួយអធិបតេយ្យភាពមីស៊ីរបស់កូរ៉េខាងត្បូងក្នុងរយៈពេល42ឆ្នាំដោយដោះស្រាយតុល្យភាពយោធានៅអាស៊ីខាងកើតផងដែរអ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េខាងត្បូងលោកប៊ូស៊ុនច័ន្ទបានរាយការណ៍ថាទីក្រុងប៉េកាំងបានលើកឡើងនូវការជំទាស់ណាមួយចំពោះការបញ្ចប់នេះនោះទេហើយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសៅលីជៀងបានថ្លែងនៅថ្ងៃទី24ឧសភានៅក្នុងសន្និសីទសារព័ត៌មានមួយដែលលោកថាចិនក៏សម្គាល់ការព្រួយបារម្ភរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងហើយសេចក្តីថ្លែងការណ៍អំពីការអភិវឌ្ឍទំនាក់ទំនងអាមេរិកកូរ៉េខាងត្បូងគួរតែមានអំណោយផលដល់សន្តិភាពស្ថិរភាពនិងការអភិវឌ្ឍវិបលភាពនៅក្នុងតំបន់មិនគួរបង្កអន្តរាយដល់ផលប្រយោជន៍របស់ប្រទេសទី3រួមទាំងចិននោះទេហើយនេះជាការឆ្លើយតបចំពោះការបិទបញ្ចប់ការកម្រិតការអភិវឌ្ឍមីស៊ីរបស់កូរ៉េខាងត្បូងនៅក្នុងបទសម្ភាសន៍របស់ទីភ្នាក់ងារសារព័ត៌មានយ៉ុងហាប់បានឲ្យដឹងថាគឺអ្នកសម្របសម្រួលគោលនយោបាយនៃសេតាវិមានប្រចាំតំបន់ Indo-Pacific លោក Kurt Campbell បានមានប្រសាសន៍ថាទណ្ឌកម្មរបស់អង្គការសហប្រជាជាតិទៅលើប្រទេសកូរ៉េខាងជើងនៅតែមានហើយនៅតែបន្តអនុវត្តតាមរយៈការទូតជាមួយនឹងអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងប្រទេសជិតខាងទោះបីយ៉ាងណាក៏ដោយក្តីកាសែត Washington Post បានរាយការណ៍នៅថ្ងៃទី30មេសាថាសហរដ្ឋអាមេរិកបានត្រៀមផ្តល់ជំនួយសង្គ្រោះបន្ទាន់សម្រាប់ជំហានជាក់លាក់ណាមួយទៅកាន់កូរ៉េខាងជើងផងដែរទោះយ៉ាងណាចិននិងរុស្ស៊ីបានជំរុញឲ្យកូរ៉េខាងជើងចាំបាច់មានការបន្ធូរបន្ថយទណ្ឌកម្មនៅអង្គការសហប្រជាជាតិទើបជាមធ្យោបាយជំរុញការទូតរដ្ឋមន្ត្រីបង្រួមទីក្រុងសេអ៊ូលបានមានប្រសាសន៍នៅចុងខែឧសភាថាប្រធានាធិបតីកូរ៉េខាងត្បូងមូនជីអ៊ីនកំពុងសម្លឹងមើលការបង្កើតរបបសន្តិភាពជាផ្លូវការនៅឧបទ្វីបកូរ៉េនិងខិតខំដើម្បីគាំទ្រដល់ការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងដោយកូរ៉េខាងជើងជំរុញឆ្ពោះទៅមុខបេសកកម្មនោះរដ្ឋមន្ត្រីបង្រួមលោកលីអ៊ីននោះបានប្រកាសទៀតថារដ្ឋាភិបាលមូនជីអ៊ីននឹងអំពាវនាវដល់សភាកូរ៉េខាងត្បូងឲ្យផ្ដល់សេចក្ដីបានលើសេចក្ដីប្រកាសប៉ាន់ប៊ុនចំដែលចុះហត្ថលេខាដោយលោកមូនជីអ៊ីននិងកូរ៉េខាងជើងគីមចុងអ៊ុននៅឆ្នាំ2018សេចក្តីប្រកាសប៉ាន់ប៊ុនចំគឺដើម្បីសន្តិភាពវិបលភាពនិងការបង្រួមនៃឧបទ្វីបកូរ៉េបញ្ញាចិត្តនៅក្នុងការកសាងរបបសន្តិភាពអចិន្ត្រៃយ៍និងស្ថិរភាពនៅឧបទ្វីបកូរ៉េនិងដើម្បីដឹងតាមរយៈការរំសាយអាវុធនុយក្លេអ៊ែរពេញលេញឧបទ្វីបកូរ៉េគ្មាននុយក្លេអ៊ែរលោកមូនស្វែងរកការផ្ដល់សេចក្ដីបានលើឯកសារនេះដោយរដ្ឋសភាបើទោះបីជាទីក្រុងព្យុងយ៉ាងបានចាត់ទុកកិច្ចព្រមព្រៀងនេះជាឯកសារស្លាប់ក៏ដោយក្តីប្រធានាធិបតីកូរ៉េខាងត្បូងធ្លាប់មានប្រសាសន៍ថាប្រសិនបើមានឱកាសដើម្បីចាប់ផ្ដើមពេលវេលានៃសន្តិភាពនិងជំរុញដំណើរការសន្តិភាពនៅឧបទ្វីបកូរ៉េលោកនឹងធ្វើអ្វីគ្រប់យ៉ាងតាមដែលធ្វើទៅបានដើម្បីសម្រេចគោលដៅនោះលោកសង្ឃឹមថាយើងអាចនឹងកសាងសន្តិភាពនិងឆ្ពោះទៅរកវិបលភាពជាមួយគ្នាលោកមូនក៏បានទទួលស្គាល់ផងដែរនៅការត្រួតពិនិត្យគោលនយោបាយរបស់កូរ៉េខាងជើងរបស់រដ្ឋបាលលោក Biden និងបានគាំទ្រវិធីសាស្ត្រដែលអាចបត់បែនបានបន្តិចម្ដងជាក់ស្ដែងដើម្បីឆ្ពោះទៅរកការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងដែលមានចែងនៅក្នុងការពិនិត្យឡើងវិញរបស់រដ្ឋបាលក្រោយរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដែលបានធ្វើសមយុទ្ធរួមគ្នាជាច្រើនលើកនៅក្នុងឆ្នាំនេះគឺនៅខែមីនានិងខែសីហាម្ដងទៀតក្រោយរដ្ឋបាលរបស់លោកដូណាល់ត្រាំបានផ្អាកលំហាត់សមយុទ្ធទាំងនោះចាប់តាំងពីឆ្នាំ2018ក្រុមហេតុផលដើម្បីបង្ការ COVID-19 និងដើម្បីកូរ៉េខាងមូលដ្ឋានយន្តហោះដ្រូនរបស់អ៊ីរ៉ង់ដ៏ធំមួយត្រូវបានបំផ្ទុះបន្ទាប់ពីអ៊ីស្រាអែលបាញ់ទម្លាក់ដ្រូនរបស់អ៊ីរ៉ង់បន្ទាប់ពីបាត់ឈប់បាញ់គ្នាចូលជាធរមានកាលពីថ្ងៃសុក្រសប្តាហ៍មុនគឺតុល្យការនៃសង្គ្រាមបានបញ្ចេញឲ្យឃើញនៅការជាប់ពាក់ព័ន្ធរបស់អ៊ីរ៉ង់មួយចំនួននៅពីក្រោយពួកសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនយ៉ាងហោចណាស់យន្តហោះដ្រូនរបស់អ៊ីរ៉ង់ចំនួន2គ្រឿងដែលពួកហាម៉ាស់ត្រូវបានប្រើប្រាស់ជឿថាយន្តហោះដ្រូននោះបានហោះចេញពីមូលដ្ឋានរបស់វានៅលើទឹកដីអ៊ីរ៉ង់ដែលត្រូវបានអ៊ីស្រាអែលបាញ់ទម្លាក់ដោយយន្តហោះ F-15 និង F-16 ការពើប្រយុទ្ធគ្នារវាងកងទ័ពហាម៉ាស់ប៉ាឡេស្ទីននិងអ៊ីស្រាអែលបានប្រព្រឹត្តទៅរយៈពេល11ថ្ងៃក្នុងអំឡុងរយៈពេលប្រយុទ្ធគ្នានោះគឺពួកហាម៉ាស់បានប្រើប្រាស់ការបាញ់គ្រាប់រ៉ុកែតជាង 4000 គ្រាប់ទៅលើប្រទេសអ៊ីស្រាអែលប៉ុន្តែត្រូវបានរាយការណ៍មកថារ៉ុកែតរបស់ហាម៉ាស់ទាំងនោះគឺ 90% ត្រូវបានកាំជ្រួចរបស់អ៊ីស្រាអែលបាញ់ទម្លាក់ប្រព័ន្ធការពារដែនអាកាសរបស់អ៊ីស្រាអែលដែលមានឈ្មោះថា Iron Dome បានបាញ់ទម្លាក់រ៉ុកែតរបស់ប៉ាឡេស្ទីនហាម៉ាស់នោះធ្លាក់ដល់ច្រើនលើសលប់ដែលនាំឲ្យអ៊ីស្រាអែលមានមោទកភាពនៅក្នុងការប្រើប្រាស់កាំជ្រួចការពារដែនអាកាសរបស់ខ្លួនទប់ទល់នឹងកាំជ្រួចរបស់ហាម៉ាស់ប៉ាឡេស្ទីននិងអ៊ីរ៉ង់ទៀតផងយ៉ាងណាក៏ដោយក្តីក្រោយពីអ៊ីស្រាអែលបាញ់កំទេចយន្តហោះដ្រូនរបស់ពួកហាម៉ាស់ចំនួន2គ្រឿងដែលជឿថាជាជំនួយរបស់អ៊ីរ៉ង់នោះបាននាំឲ្យអ៊ីស្រាអែលចាត់ទុកថាអ៊ីរ៉ង់ចូលពាក់ព័ន្ធនឹងសង្គ្រាមជាមួយនឹងក្រុមហាម៉ាស់ប៉ុន្តែអ៊ីរ៉ង់ថាខ្លួនគេផ្ទាល់មិនបានអះអាងថាបានបញ្ជូនយន្តហោះដ្រូនឬក៏រ៉ុកែតទៅឲ្យពួកប៉ាឡេស្ទីនហាម៉ាស់នោះទេ
យ៉ាងណាមិនដល់ប៉ុន្មានថ្ងៃនោះទេមានសេចក្តីរាយការណ៍របស់សារព័ត៌មានជីមីនីបានចុះផ្សាយកាលពីថ្ងៃទី25ឧសភាថាមូលដ្ឋានរបស់យន្តហោះ drone មួយកន្លែងត្រូវបានរងការបំផ្ទុះគ្រាប់បែកសារព័ត៌មាននោះបានចុះផ្សាយទៀតថាការបំផ្ទុះគ្រាប់នោះគឺកើតឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu បានប្រាប់រដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបថាអ៊ីរ៉ង់បានជួយពួកហាម៉ាស់ប៉ាឡេស្ទីនគឺយ៉ាងហោចណាស់ក៏មានយន្តហោះ drone ផងដែរត្រូវបានអ៊ីស្រាអែលបានបាញ់ទម្លាក់ក្នុងពេលដែលពើប្រយុទ្ធគ្នាកើតឡើងរវាងកងទ័ពអ៊ីស្រាអែលនិងពួកហាម៉ាស់ស្នូវផ្ទុះគ្រាប់បែកដ៏ធំនោះត្រូវបានរាយការណ៍មកថាបានកើតឡើងកាលពីថ្ងៃអាទិត្យគឺនៅក្នុងមូលដ្ឋានយន្តហោះ drone របស់អ៊ីរ៉ង់ដែលបង្កឲ្យរបួសបុគ្គលិកនៅក្នុងមូលដ្ឋាននោះយ៉ាងតិច9នាក់សារព័ត៌មានមួយទៀតគឺ The Guardian បានចុះផ្សាយថាយន្តហោះ drone នោះផលិតដោយក្រុមហ៊ុនរបស់អ៊ីរ៉ង់បែបនេះក៏ដោយក្តីអ៊ីរ៉ង់ខ្លួនគេផ្ទាល់ពុំបានប្រកាសអំពីការផ្ទុះឬក៏ទំហំខូចខាតនៃមូលដ្ឋានផលិតយន្តហោះ drone នោះទេតែគ្រាន់តែដឹងថាការបំផ្ទុះនោះវាកើតឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតានយូហ៊ូបានព្រមានទៅលើអ៊ីរ៉ង់ដែលនៅពីក្រោយពួកហាម៉ាស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានបញ្ជាក់ទៀតថាយ៉ាងតិចណាស់យន្តហោះ drone 2គ្រឿងរបស់អ៊ីរ៉ង់ចូលពាក់ព័ន្ធនៅក្នុងសង្គ្រាមដែនដី Gaza Strip ហើយយន្តហោះ drone នោះមួយគឺបានហោះចេញពីអ៊ីរ៉ាក់និងមួយហោះចេញពីអ៊ីរ៉ង់ទោះបីយ៉ាងណាអ៊ីរ៉ង់មិនបានបដិសេធចំពោះការលើកឡើងរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនោះទេក្នុងអំឡុងនៃការពើប្រយុទ្ធគ្នាគឺកងទ័ពអ៊ីស្រាអែលបានបាញ់ទម្លាក់យន្តហោះ drone ដែលយន្តហោះនោះប្រើប្រាស់ដោយពួកហាម៉ាស់ប៉ុន្តែពួកហាម៉ាស់ខ្លួនគេផ្ទាល់បានបដិសេធថាពុំបានប្រើយន្តហោះ drone ណាមួយនោះទេក្នុងពេលសង្គ្រាមផ្ទុះឡើងអ្នកវិភាគជើងចាស់ម្នាក់នៅមជ្ឈមបូព៌ាគឺលោក Jason Brodsky ដែលជាបណ្ណាធិការឲ្យសារព័ត៌មានអ៊ីរ៉ង់ International បានប្រាប់ The Al Jazeera ថាក្រុមហ៊ុនឧស្សាហកម្មផលិតយន្តហោះរបស់អ៊ីរ៉ង់ឈ្មោះថា Heza គឺជាផ្នែកមួយនៃក្រុមហ៊ុនផលិតបំពង់ប្រេងហើយក៏ពាក់ព័ន្ធនឹងការផលិតយន្តហោះ drone របស់អ៊ីរ៉ង់ផងដែរអ្នកវិភាគរូបនោះសង្ស័យថាយន្តហោះ drone របស់អ៊ីរ៉ង់គឺអ៊ីរ៉ង់មិនបានបញ្ជាដោយផ្ទាល់នោះទេនៅពេលដែលសង្គ្រាមហាម៉ាស់អ៊ីស្រាអែលផ្ទុះឡើងគឺប្រហែលយន្តហោះ drone នោះបញ្ជាដោយពួកសកម្មប្រយុទ្ធណាមួយនៅមជ្ឈមបូព៌ាដូចជាពួក Houthi នៅយេម៉ែនអ្នកវិភាគរូបនោះបានកត់សម្គាល់ថាអាចមានការផ្ទុយគ្នាអំពីការចុះផ្សាយថាយន្តហោះ drone របស់អ៊ីរ៉ង់ជាប់ពាក់ព័ន្ធនឹងសង្គ្រាមអ៊ីស្រាអែលប៉ុន្តែអ្នកវិភាគរូបនោះថាក្រុមហ៊ុន Heza គឺជាគោលដៅយ៉ាងពិតប្រាកដដែលអ៊ីស្រាអែលត្រូវប៉ុនប៉ងបំផ្លាញព្រោះយន្តហោះ drone ត្រូវបានកងទ័ពអ៊ីស្រាអែលបាញ់ទម្លាក់យ៉ាងពិតប្រាកដមែនហើយយន្តហោះនោះបានចេញពីអ៊ីរ៉ាក់ហើយម្ដងចេញពីស៊ីរីម្ដងចេញពីអ៊ីរ៉ង់ដោយពុំដឹងថាយន្តហោះ drone ពិតប្រាកដជារបស់ប្រទេសណាតែកន្លងមកអ៊ីស្រាអែលធ្លាប់បាញ់ទម្លាក់យន្តហោះ drone ជាច្រើនគ្រឿងរួចទៅហើយដែលហោះចេញពីស៊ីរីនិងអ៊ីរ៉ាក់សម្រាប់ការហោះចេញពីអ៊ីរ៉ាក់ផ្ទាល់កម្រនឹងកើតមានទៅលើអ៊ីស្រាអែលណាបើអ៊ីរ៉ង់ធ្វើដូចនេះគឺពិតណាស់អ៊ីរ៉ង់ជាប់ពាក់ព័ន្ធនឹងចំនួនហាម៉ាស់ប៉ាឡេស្ទីននិងអ៊ីស្រាអែលបន្ថែមលើនេះទៀតអ្នកវិភាគ Brodsky មើលឃើញថាអ៊ីស្រាអែលបានកំណត់គោលដៅឲ្យស្រេចនៅពេលដែលធ្វើសង្គ្រាមជាមួយពួកប៉ាឡេស្ទីនគឺឲ្យតែយន្តហោះណាឬក៏អាវុធណាមួយចូលពាក់ព័ន្ធជាមួយនឹងពួកហាម៉ាស់គឺភាគច្រើនត្រូវអ៊ីស្រាអែលដៅថាជារបស់អ៊ីរ៉ង់អ្នកវិភាគរូបនោះមើលឃើញថាអ៊ីស្រាអែលធ្លាប់ប្រមានឲ្យថាប្រឆាំងនឹងអាមេរិកដែលសម្របសម្រួលកម្មវិធីនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់ឡើងវិញស្របពេលនេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ក៏កំពុងតែតាមដានសហរដ្ឋអាមេរិកបោះដៃទៅលើអ៊ីរ៉ង់អំពីបញ្ហាអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ផងដែរនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានប្រមានឲ្យថាទោះបីជាអាមេរិកមានកិច្ចព្រមព្រៀងថ្មីឬក៏ពុំមានកិច្ចព្រមព្រៀងថ្មីជាមួយអ៊ីរ៉ង់ក៏ដោយក៏អ៊ីស្រាអែលត្រូវតែរារាំងប្រឆាំងមិនឲ្យកិច្ចព្រមព្រៀងនោះត្រូវអនុវត្តដាច់ខាតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានបញ្ជាក់ដូចនេះគឺនៅមុនពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken កំពុងធ្វើដំណើរមកកាន់មជ្ឈមបូព៌ានាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនោះបានបញ្ជាក់ថាអាមេរិកនឹងមិនឲ្យអ៊ីរ៉ង់រំលោភបំពានច្បាប់អន្តរជាតិបាននោះទេយ៉ាងណាក៏ដោយរដ្ឋមន្ត្រីការបរទេសអាមេរិក Antony Blinken បានទៅដល់អ៊ីស្រាអែលហើយគឺនៅថ្ងៃអង្គារទី25ឧសភានេះរដ្ឋមន្ត្រីការបរទេសអាមេរិករូបនោះបានមានប្រសាសន៍ទៀតថាការចាប់ផ្ដើមដំណើរទស្សនកិច្ចនៅតំបន់មជ្ឈមបូព៌ារបស់លោកនៅឯប្រទេសអ៊ីស្រាអែលគឺជាមួយនឹងក្តីសង្ឃឹមថាអាចនឹងជួយពង្រឹងបទចុះបាញ់រវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនហាម៉ាស់ហើយនឹងពន្លឿនការផ្ដល់ជំនួយមនុស្សធម៌ទៅឲ្យតំបន់ហ្គាហ្សានេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ចុះផ្សាយនៅថ្ងៃទី25ឧសភានេះរបៀបរយៈនៃដំណើរទស្សនកិច្ចរបស់លោកប្រមុខការទូតអាមេរិករួមជាមួយនឹងកិច្ចពិភាក្សានៅក្រុងយេរូសាឡឹមនៅថ្ងៃអង្គារនេះគឺជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏ដូចជាជំនួបជាមួយនឹងមេដឹកនាំប៉ាឡេស្ទីននៅតំបន់ West Bank បើតាមក្រសួងការប្រទេសអាមេរិកលោក Blinken ក៏នឹងបន្តឆ្ពោះទៅអេស៊ីបនិងយ៉ូដានីខណៈរូបលោកនឹងស្ថិតនៅក្នុងតំបន់មជ្ឈមបូព៌ារហូតដល់ថ្ងៃប្រហ័សសប្តាហ៍នេះគួរបញ្ជាក់ថាយោធាអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធហាម៉ាស់នៅតំបន់ហ្គាហ្សាបានប្រយុទ្ធគ្នាយ៉ាងកក្រើកអស់រយៈពេល11ថ្ងៃដែលបានចាប់ផ្ដើមកាលពីថ្ងៃទី10ឧសភាមុនព្រមព្រៀងគ្នាលើបទច្បាប់មួយដែលផ្ដួចផ្ដើមឡើងដោយអេស៊ីបក្រោមការសម្របសម្រួលដោយសហរដ្ឋអាមេរិកការប្រយុទ្ធគ្នានោះបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់253នាក់ស្លាប់នៅតំបន់ហ្គាហ្សានិងជាង 1900 នាក់រងរបួសខណៈដែលអ៊ីស្រាអែលមានអ្នកស្លាប់តិចតួចបំផុត
ការបត់ឈប់បាញ់គ្នាបានកើតឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនអ៊ីស្រាអែលយល់ព្រមទទួលយកបត់ឈប់បាញ់គ្នាប៉ុន្តែប៉ាឡេស្ទីនតាមរយៈប្រធានាធិបតីរបស់ខ្លួនបានធ្វើដំណើរទៅកាន់អង្គការសហប្រជាជាតិហើយបានជួបជាមួយនឹងអគ្គលេខាធិការ Antonio Guterres ដោយប្រាប់ថាអ៊ីស្រាអែលបាញ់កំទេចមិនត្រឹមតែលើកងទ័ពនោះទេលើមន្ទីរពេទ្យទៀតផងប្រធានាធិបតីរូបនោះបានទទូចថាពិភពលោកត្រូវតែឲ្យអ៊ីស្រាអែលបញ្ឈប់ការវាយប្រហារជាបន្ទាន់តែផ្ទុយនឹងប្រធានាធិបតីប៉ាឡេស្ទីនបែរជាប្រជាជនរបស់ដែនដីរដ្ឋមួយនេះដោយខ្ទេចខ្ទាំដោយការវាយប្រហាររបស់អ៊ីស្រាអែលបានចាត់ទុកថាហាម៉ាស់ប៉ាឡេស្ទីនគឺជាអ្នកជោគជ័យនៅក្នុងសង្គ្រាមការពារទឹកដីរបស់ខ្លួនហើយសូម្បីតែអ៊ីរ៉ង់ក៏ចាត់ទុកពួកហាម៉ាស់ជាអ្នកដែលទទួលបានជ័យជំនះនៅក្នុងរយៈពេល11ថ្ងៃនៃសង្គ្រាមនោះឥណ្ឌាបញ្ជូនរថក្រោះទៅព្រំដែនឡាដាក់សារជាថ្មីក្រោយពីចិនពង្រាយកំភ្លើងធំនៅទីនោះចំពេលឥណ្ឌាផ្ទុះកូវីដខ្លាំងកងទ័ពឥណ្ឌាបានរាយការណ៍មកថាសម្រាប់បញ្ជូនរថពាសដែកទៅកាន់ព្រំដែនឡាដាក់សារជាថ្មីដែលរថពាសដែកនេះមានឈ្មោះថា K9 វ៉ាច្រាដោយបញ្ជូនទៅព្រំដែនឡាដាក់ដែលចិននិងឥណ្ឌាទើបតែប្រឈមមុខដាក់គ្នាថ្មីថ្មោងក្រោមបញ្ជាការស៊ីជាងរបស់ចិនតាមប្រព័ន្ធផ្សព្វផ្សាយអាស៊ានថែមគឺកងកម្លាំងរំដោះប្រជាជនចិនថ្មីនោះបានទទួលនៅប្រព័ន្ធកំភ្លើងធំថ្មីដែលមានឈ្មោះថា PCL 181 PCL 161និង PHL 03 MLRS ចំណែកឥណ្ឌាមិនផ្សព្វផ្សាយច្រើនទេអំពីការពង្រាយកងទ័ពរបស់ខ្លួនទៅកាន់កាត់ជាក់ស្ដែងដែលជាព្រំដែនតាមព្រឹត្តន័យជាមួយនឹងចិនហើយទល់មានចំនួនក្តៅគគុកជាមួយនឹងគ្នាដែលទើបបើកការចរចាជាង10លើកទើបទទួលបានលទ្ធផលមួយអាចបញ្ជាក់កម្រិតនៃអាសន្នយោធានៅទីនោះបាននៅក្នុងឆ្នាំ1999ឥណ្ឌាបានប្រើកាំភ្លើងបាញ់គ្រាប់បែក Habitus SA-77 Bofors យ៉ាងមានប្រសិទ្ធភាពពោលក្រៅពីការបំផ្លាញគ្រាប់នៃតាមបណ្ដាព្រំដែនជាមួយនឹងប៉ាគីស្ថានលើកនោះឥណ្ឌាប្រើប្រាស់ប្រភេទអាវុធនេះដាក់ទៅតាមប្រទេសជិតខាងភាគខាងត្បូងរបស់ខ្លួនដើម្បីទាមទារឲ្យមានបទឈប់បាញ់យូរអង្វែងមួយជាមួយនឹងប៉ាគីស្ថានទាំងនៅតំបន់មួយនិងកាស្នីសេវាកម្មរថពាសដែកកាំភ្លើងបាញ់គ្រាប់បែកនេះគឺជាប្រព័ន្ធដែលទើបបង្កើនការអភិវឌ្ឍមួយដោយបំពាក់ដោយកាំភ្លើងបាញ់របស់សហរដ្ឋអាមេរិក M707 ទៅលើ K9 វ៉ាច្រា T ដាននោះបើតាមអ្នកជំនាញរថពាសដែក K9 វ៉ាច្រាមានភាពស័ក្តិសមទៅនឹងបរិយាកាសដែលក្តៅត្រជាក់ខ្លាំងនៅឡាដាក់ប្រព័ន្ធនេះអាចចូលទៅគ្រប់គ្រងសមាសភាពនៃដែនអាកាសធាតុជាពិសេសនៅតំបន់វាលខ្សាច់រាជស្ថានប្រព័ន្ធនេះជាប្រព័ន្ធរុញច្រានផ្ទាល់ខ្លួនដើម្បីឆ្ពោះទៅរកទីតាំងដែលអាចបាញ់បានហើយប្រើប្រាស់សម្រាប់ការគ្រប់គ្រងការទម្លាក់គ្រាប់បែកដោយប្រយោលរយៈចម្ងាយឆ្ងាយនៅសមរភូមិរថពាសដែកដែលផលិតដោយឥណ្ឌាខ្លួនគេនោះមានលក្ខណៈទំនើបដែលយកជាគំរូនៅក្នុងស្រុករបស់រថពាសដែករបស់ប្រទេសកូរ៉េខាងត្បូងកាំភ្លើងរបស់រថពាសដែកដែលបាញ់បានចំនួន3គ្រាប់ក្នុងរយៈពេល15វិនាទីមួយគ្រាប់រៀងរាល់5វិនាទីការបញ្ជូនរថពាសដែករបស់ឥណ្ឌាមកគឺទំនងដោយសារតែទីក្រុងប៉េកាំងកំពុងប្រមូលប្រព័ន្ធអាវុធថ្មីនៅតាមព្រំដែនរបស់ខ្លួនជាមួយនឹងប្រទេសឥណ្ឌាដែលធ្វើឲ្យស្មុគស្មាញដល់កិច្ចខិតខំប្រឹងប្រែងឆ្ពោះទៅរកដំណោះស្រាយដោយសន្តិវិធីចំពោះភាពជាប់គាំងនៅតាមព្រំដែនសារព័ត៌មានចិន Global Times និងសារព័ត៌មានហុងកុង Asia Times បានរាយការណ៍ថាកងទ័ពរំដោះប្រជាជនចិនបានប្រកាសពីការដាក់ពង្រាយកាំភ្លើងត្បាល់ឬកាំភ្លើងធំដ៏មានប្រសិទ្ធភាពយ៉ាងរហ័សរបស់ខ្លួនគេដើម្បីធ្វើជាទីតាំងចល័តនិងដំណើរការថ្មីកាំភ្លើងត្បាល់គឺជាប្រភេទអាវុធប្រភេទថ្មីទី4ដែលនាំមកដោយកងកម្លាំងរំដោះប្រជាជនចិននៅក្នុងតំបន់ឡាដានេះបន្ទាប់ពីការបន្ថែមនៅរថពាសដែកដែលមានទំហំ122មីលីម៉ែត្ររថពាសដែកនិងប្រព័ន្ធបាញ់រ៉ុកែតរយៈចម្ងាយឆ្ងាយប្រព័ន្ធមីស៊ីលនិងកាំជ្រួចត្រូវបានគេកំណត់ថាជាប្រព័ន្ធកាំជ្រួចការពារដែនអាកាស HQ-17A និងប្រព័ន្ធកាំជ្រួច PHL-11 122មីលីម៉ែត្រដែលបំពាក់ដោយកាំភ្លើងធំដែរកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសឥណ្ឌាគឺលោកចៃសាន់កាបាននិយាយថាទំនាក់ទំនងរវាងឥណ្ឌាជាមួយនឹងប្រទេសចិនកំពុងស្ថិតនៅផ្លូវបំបែកបន្ទាប់ពីភាពតានតឹងតាមព្រំដែនហើយទិសដៅរបស់ទំនាក់ទំនងទាំងពីរគឺអាស្រ័យលើថាតើភាគីចិនប្រកាសភ្ជាប់ជួននៅការព្រមព្រៀងនឹងថាតើចិនបន្តរយៈកិច្ចព្រមព្រៀងទ្វេភាគីដែលសម្រេចបានរវាងប្រទេសទាំងពីរដែរឬទេឥណ្ឌានិងចិនបានសម្រេចដកខ្លួនមួយជំហានម្នាក់ពីតំបន់បឹងប៉ាំងកុងសានៅតំបន់ឡាដាក់បន្ទាប់ពីកិច្ចពិភាក្សាការទូតនិងយោធាជាច្រើនលើកភាគីទាំងពីរបានកំពុងពិភាក្សាគ្នាអំពីការផ្ដាច់ទំនាក់ទំនងគ្នានៅចំណុចកកិត3ផ្សេងទៀតនៃតំបន់ទំនាបការ៉ាហេតំបន់ទំនាបក្តៅនិងវាលទំនាបដេបសាំងអស់រយៈពេលជាង1ឆ្នាំមកហើយដែលឥណ្ឌាប្រឈមមុខនឹងការប្រឈមមុខយោធាជាមួយនឹងប្រទេសចិននៅតំបន់ឡាដាក់ភាគខាងកើតប្រទេសទាំងពីរកើតមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងនៅជ្រលងភ្នំកាវ៉ាន់និងតំបន់ផ្សេងទៀតដែលយ៉ាងហោចណាស់ធ្វើឲ្យទាហានឥណ្ឌាចំនួន20នាក់បានបាត់បង់ជីវិតនៅក្នុងការប្រឈមមុខប្រដាប់អាវុធយ៉ាងសាហាវរបស់ពួកគេនៅថ្ងៃទី15-16 ខែមិថុនាឆ្នាំ2020ក្រោមមូលហេតុមានភាពប៉ុនប៉ងរបស់កងទ័ពចិននៅក្នុងការផ្លាស់ប្ដូរស្ថានភាពជាឯកតោភាគីយោងតាមសារព័ត៌មានរុស្ស៊ីបានអះអាងថាទាហានចិនចំនួន45នាក់ត្រូវបានសម្លាប់នៅក្នុងការប៉ះទង្គិចគ្នានៅជ្រលងភ្នំកាវ៉ាន់
យោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយចិនផ្សេងទៀតបានឲ្យដឹងថាកម្លាំងមូលដ្ឋាននៃបញ្ជាការដ្ឋានយោធាស៊ីនជៀងក៏ត្រូវបានគេផ្ដល់ឲ្យនៅឧបករណ៍ Rocket PHL-03 ថ្មីជាច្រើនផងដែរអតីតគ្រូបង្វឹកម្នាក់នៅក្នុងអង្គភាពកំភ្លើងធំរបស់ PLA ត្រូវបានគេរាយការណ៍ថាប្រើវោហារសាស្ត្រដូចនេះថាមីស៊ីលយើងមានកម្លាំងគ្រប់គ្រាន់អាចដើរតួនាទីជាឧបសគ្គដល់ប្រទេសឥណ្ឌានៅពេលដែលកងទ័ពឥណ្ឌាបង្កើនការដាក់ពង្រាយយោធានៅតាមព្រំដែនគឺលោក Janes បានប្រាប់ CCTV ថាកាំជ្រួច PHL-03 អាចវាយប្រហារគោលដៅជាច្រើននៅក្នុងពេលតែមួយបញ្ជាការយោធាស៊ីនជៀងក៏ត្រូវបានរាយការណ៍មកថាបានបញ្ជូនរថពាសដៃធុនស្រាលធុន15ប្រភេទថ្មីនៅខែមករាឆ្នាំ2021ចូលប្រយុទ្ធប្រតិកម្មរហ័សនៅតំបន់ខ្ពង់រាបទាំងបញ្ជាការយោធាស៊ីនជៀងនិងទីបេឥឡូវនេះកំពុងប្រតិបត្តិការរថពាសដៃធុនស្រាលដែលជាការអភិវឌ្ឍយ៉ាងពិសេសពាក់ព័ន្ធនឹងបរិបទព្រំដែនចិននិងឥណ្ឌាតែម្ដងរថក្រោះថ្មីដែលមានឈ្មោះថា ZTQ-15 ត្រូវបានគឺបំពាក់ដោយប្រព័ន្ធត្រួតពិនិត្យកំភ្លើងទំនើបរួមមានម៉ាស៊ីនឡាស៊ែរកុំព្យូទ័រមីស៊ីលប៉ាឡេស្ទិកឧបករណ៍ខ្យល់តាមដានកម្ដៅរបស់កំភ្លើងធំជាដើមនៅក្នុងសប្តាហ៍នេះកាសែត Global Times បានអួតអាងថាបញ្ជាការយោធាស៊ីនជៀងបានបញ្ជូនប្រព័ន្ធមីស៊ីលការពារដែនអាកាសថ្មីបំផុតរបស់ប្រទេសចិនគឺប្រព័ន្ធមីស៊ីលការពារដែនអាកាស HQ-17A ទៅធ្វើសមយុទ្ធបាញ់គ្រាប់ពិតជាមួយនឹងកំភ្លើងត្បាល់ដែលផលិតដោយប្រទេសចិនប្រកបដោយសមត្ថភាពគុណប្រយោជន៍ខាងយុទ្ធសាស្ត្រជាច្រើនគេមិនទាន់ឮពាក្យលេខសារជាថ្មីរបស់នាយករដ្ឋមន្ត្រីឥណ្ឌាដែលត្រូវបានស្រុតប្រជាប្រិយភាពដោយសារតែការទប់ស្កាត់ជំងឺ Covid-19 នៅក្នុងប្រទេសយ៉ាង